រ <Gãi> ុស្ស៊ីត្រៀមខ្លួនជាស្រេចចូលរួមកិច្ចប្រជុំ G20 ទូបីដឹងថានឹងមានការជជែកតឹងសរសៃកលដាក់គ្នាជំវិញសំណុំរឿងសង្គ្រាមនៅអ៊ុយក្រែនក្តី បន្ទាប់ពីមកដល់ប្រទេសវៀតណាមឥឡូវនេះរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គេឡាវរ៉ូបានធ្វើដំណើរទៅកាន់រមណីយដ្ឋានកោះបាលីរបស់ប្រទេសឥណ្ឌូនេស៊ីដើម្បីចូលរួមកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសនៃក្រុមប្រទេសសេដ្ឋកិច្ចធំៗ G20 ដែលគេមើលឃើញថានឹងក្លាយជាសង្វិនပြាកសម្ដីដែលគ្រប់ដំណប់ដោយភាពតានតឹងដាក់គ្នាជំវិញសំណុំរឿងសង្គ្រាមនៅអ៊ុយក្រែននេះបតាមការចុបផ្សាយដោយសារព័ត៌មានអន្តរជាតិធំៗជាច្រើន កិច្ចប្រជុំ G20 នឹងធ្វើឡើងនៅថ្ងៃសប្តាហ៍នេះនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលនឹងលើកយកពីបញ្ហាជាច្រើនមកដាក់លើតុកពាក់ព័ន្ធនឹងសម្ពាធភូមិសាស្ត្រនយោបាយថ្មីនិងវិបត្តិស្បៀងអាហារពិភពលោកដែលបណ្តាលមកពីសង្គ្រាមនៅអ៊ុយក្រែនផងដែរ ក្នុងនោះដែររដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រី Penny Wong បាននិយាយថាប្រទេសអូស្ត្រាលីនិងប្រទេសដែលមានគំនិតដូចគ្នាផ្សេងទៀតនឹងយកកិច្ចប្រជុំ G20 ដើម្បីបញ្ឆោតពីផលប៉ះពាល់នៃសង្គ្រាមនៅអ៊ុយក្រែនដែលយើងចង់ដឹងចំហនិងអាកប្បកិរិយារបស់ទីក្រុងមូស្គូនៅពេលនេះទីប្រកាសាព័ត៌មានរុស្ស៊ី TASS បានរាយការណ៍ថា លោកលាវរ៉ូរដ្ឋមន្ត្រីការបរទេសរុស្ស៊ីក្រုံးនឹងជួបពិភាក្សាជាមួយសមភិក្ខី G20 មួយចំនួននៅក្រៅកិច្ចប្រជុំប៉ុន្តែរដ្ឋមន្ត្រីការបរទេសអាលម៉ង់លោកស្រីអានាលីណាបេបុករួមទាំងរដ្ឋមន្ត្រីការបរទេសអារ៉ាមដេចលោកអាន់តូនីប្លីនខិនបានចរចាជុំកិច្ចប្រជុំដាច់ដោយឡែកជាមួយលោកលាវរ៉ូ មួយទៅទៅក្រុមប្រទេស G20 ដែលរួមមានបណ្ដាប្រទេសលោកខាងលិចផងនោះបានចោទប្រកាន់ទីក្រុងមូស្គូថាបានប្រព្រឹត្តអุกម្មសង្គ្រាមនៅអ៊ុយក្រែននិងបានដាក់តន្តកម្មយ៉ាងចាស់ដៃទៅលើវិមានក្រឹមឡាំងក៏ប៉ុន្តែមានប្រទេសមួយចំនួនតូចដូចជាចិនឥណ្ឌូនេស៊ីឥណ្ឌានិងអាហ្វ្រិកខាងត្បូងមកតัวនៅពេលនេះនៅតែបង្ហាញពីចំហស្ងៀមស្ងាត់ក្នុងការឆ្លើយតបរបស់ពួកគេទៅលើរុស្ស៊ី ដោយឡែកមន្ត្រីកំពូលមកពីចក្រភពអង់គ្លេសកាណាដានិងសហរដ្ឋអាមេរិកនៀបពេកគ្នឡងទៅបានដើចេញពីកិច្ចប្រជុំជាមួយរុស្ស៊ីក្នុងអំឡុងកិច្ចប្រជុំ G20 ថ្នាក់រដ្ឋមន្ត្រីហេរ៉ៃមធុខនៅទីក្រុងវ៉ាសិនតោនក្នុងខែមេសាកន្លងទៅ ម <Mun> ន្ត្រីជាន់ខ្ពស់ກະຊវងការបរទេសអាមេរិកបាននិយាយកាលពីថ្ងៃព្រហស្បតិ៍ថាវាមានសារៈសំខាន់ណាស់ក្នុងការរសារនិងបដោតអារម្មណ៍ទៅលើរបៀបវារៈដែលឥណ្ឌូនេស៊ីបានកំណត់សម្រាប់តំណែងជាម្ចាស់ផ្ទះនៃកិច្ចប្រជុំ G20 នេះហើយមិនត្រូវអនុញ្ញាតឲ្យមានភាពរអរអួលឬការរំខានណាមួយចំពោះរឿងនេះឡើយ។ ទីកាបបិទរបីវិរៈនៅក្នុងកិច្ចប្រជុំរដ្ឋាភិបាលពីថ្ងៃនេះនិងពិភិសាដិញដោលអំពីបញ្ហាខ្វះខាតធមពលនិងសន្តិសុខស្បៀងពិភពលោកដែលប្រទេសរុស្ស៊ីត្រូវលោកខាងលិចចោទប្រកាន់ថាបានបង្កបញ្ហាទាំងនេះក៏ដូចជាធ្វើឲ្យមានការកើនឡើងអតិផរណាដកអក្រក់ព្រោះតែការបិទគប់ច្រកសមុទ្រក្នុងការដឹកជញ្ជូនគ្រាប់ធញ្ញជាតិរបស់អ៊ុយក្រែនចាញ់ពីកំពង់ផែ ទោះជាបែបនេះក្តីរុស្ស៊ីបានអះអាងថាបានត្រៀមខ្លួនជាស្រេចដើម្បីសម្រួលដល់ការនាំចេញគ្រាប់ពូជជីវជាតិដោយមានការរៀបរៀងអ្វីនោះទេដោយគ្រាន់តែឲ្យអ៊ុយក្រែនដោះមីនឲ្យអស់នៅកំពង់ផែរបស់ខ្លួនមួយវិញទៀតរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលោកស្រី Reno Ma'suddi បានពិភាក្សាជាមួយសមភិកីចិនលោកវ៉ាងយីអំពីភាពចាំបាច់ក្នុងការធ្វើឲ្យមានស្ថិរភាពក្នុងតំបន់និងដោះស្រាយបញ្ហាសកលតកតងនឹងជម្លោះរុស្ស៊ីនិងអ៊ុយក្រែនផងដែរ រដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីរូបនេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសម្លេងជារួមនៃប្រទេសកម្ពុជាអភិវឌ្ឍគឺពិតជាមានសារៈសំខាន់ណាស់ដើម្បីបញ្ឈប់សង្គ្រាមនិងដើម្បីធ្វើសមរណកម្មឡើងវិញក្នុងការនាំចេញស្បៀងអាហាររបស់អ៊ុយក្រែននិងរុស្ស៊ីនៅក្នុងខ្សែចង្វាក់ផ្គត់ផ្គង់ពិភពលោក។ គូរម블កទូតសន្តិជនផងដែរថាប្រទេសអ៊ីនដូនេស៊ីបានព្យាយាមប្រើប្រាស់ចំហរអភិជាក្រិតរបស់ខ្លួនក្នុងការដោះស្រាយចំលួរុស្ស៊ីនិងអ៊ុយក្រែនដោយលោកប្រធានាធិបតីអ៊ីនដូនេស៊ីលោកโจโกវីដូដូកាលពីសប្តាហ៍មុនបានទៅបំពេញទស្សនកិច្ចនៅទីក្រុងគៀវនិងទីក្រុង Moscou <coughs> ដើម្បីជួបជាមួយសមភិកិច្ចអ៊ុយក្រែននិងរុស្ស៊ី